Lok Yutana, Chlai top the Nung Nari Kun Lok Tha, Yok Propon Chah Min Loy Chai Strap Manche Rok Si A. Mong Pon Chiti Kurob Rob An. No pet to my tiny Lok Yutana, the Chia Dara some dying Muru. Domin Chumu Bossom Ling. Throw Ban Rok Kung Tha, Lok Ban Yok Neri Mane, Ba Dai Chia Strain Me Mai. No Knong Sakam a Pip Kom Long Yok Me Mai Ni. Dal Throw Ban Maha Chun Chichan to Kari Kun Lok. Tha Lok had a way by Chia Straping Yoko and Yok the Yok Strain Me Mai Nung Propon Chat the Wing. Tab two by Chia Yang Naka Doi. ករណីនេះគ្រាន់តែជាការលើកឡើងរបស់មហាជនតែប៉ុណ្ណោះប៉ុន្តែអ្វីដែលសំខាន់គឺសេចក្តីស្រឡាញ់មិនដែលគិតថាមេម៉ាយបើឬក៏បើក្រមុំអីទេមេម៉ាយក៏ជាមនុស្សស្រីដែរហើយក្រមុំក៏ជាមនុស្សស្រីដែរប៉ុន្តែអ្វីដែលសំខាន់ចេះយល់ទុកតរៈគ្នាទៅវិញទៅមកចេះស្រឡាញ់គ្នាហើយបើយកក្រមុំមកបើយកក្មេងមកនៅពេលដែលយកហើយមិនយល់ចិត្តគ្នា ស្រឡាញ់គ្នាមិនបានយូរស្រឡាញ់គ្នាតែមួយឆាវរួចហើយក៏បែកបាក់គ្នាទៅវិញសួរថាមានសេចក្តីសុខដែរឬទេហើយសួរថាបើរស់នៅបែបនេះបើមួយជា២ពីរជា៣តើជាករណីងាយស្រួលដែរឬទេនៅពេលបច្ចុប្បន្ននេះគេលែងគិតថាអាយុគ្រាន់តែជាតួរលេខការរស់នៅមានសេចក្តីសុខគឺជារឿងសំខាន់បំផុតរបស់មនុស្សគ្រប់ៗរូប ចំណងស្នេហារវាងអ្នកសិល្បៈបាទដូចគ្នាគឺលោកយុទ្ធនាក៏ដូចជាសូដានីតាត្រូវបានទម្លាយឡើងនៅក្នុងអំឡុងខែបាទតុលាឆ្នាំ2020បន្ទាប់ពីពួកគេស្បែងយល់ចិត្តគ្នាអរិយៈពេលជាច្រើនឆ្នាំហើយខាងប្រុសនឹងក៏ធ្លាប់លើកឡើងថានេះគឺជាស្នេហាពិតប្រកបមិនមែនសម្លឹងមើលឃើញទ្រពឬក៏ភាពល្បីល្បាញបាទខាងស្រីឡើយពួកគេក៏ទទួលបាននៅចំណងដៃបាទកូនប្រុសម្នាក់ កាលពីដើមខែមីនាឆ្នាំ2021ទោះបីជាការបង្ហាញដោយបើកចំហនិងមានទាំងកូនប្រុសបាទម្នាក់ក្តីពាក្យពេបជ្រាលចចាមរាមមួយចំនួននៅតែលេចចេញជាពិសេសសម្ដៅទៅលើលោកយុទ្ធនាបាទថាមានសម្លឹងមើលបាទទ្របសម្បត្តិរបស់សូដានីតាជារឿងស្នេហ៍មិនពិតប្រាកដបាទទោះបីជាពួកគេបានព្យាយាមបញ្ជាក់ឬនិយាយអំពីពួគេទាំងពីរនាក់ថា គឺជាស្នេហាបានមិនពិតប្រកបយ៉ាងណាក៏ដោយប៉ុន្តែបើយោងទៅតាមការបញ្ជាក់អំពីសម័យខ្លួនថាស្នេហាពូកាត់គឺជាស្នេហាពិតចិត្តនឹងចិត្តការចេញអំពីសេចក្តីអាណិតនិងស្រឡាញ់ពិតប្រកបយល់ចិត្តគ្នាពិតប្រកបមិនមែនដោយការលើកឡើងឡើយទោះបីជាទទួលបានចំណងដៃកូនប្រុសម្នាក់បើទៅហើយបើពាក្យពេបជ្រាលទាំងនោះគឺមិនទាន់ស្ងប់បាត់នៅពីមាត់មនុស្សនៅឡើយទេពិសេស ទៅលើមាត់អ្នកសិល្បៈដូចគ្នាដែលស្របពេលដែលទំលាយរបស់តារាសម្ដែងយុទ្ធនៈដែលលោកបានថ្លែងទូចិត្តនឹងពាក្យទាំងនោះថាការប្រមាថនឹងការមើលងាយធ្វើឲ្យលោកតូចចិត្តជាខ្លាំងលោកក៏បានបញ្ចេញសាររៀបរាប់នៅសំណេរថានេះគឺជាលុយបាក់ខ្ញុំរោគបានខ្លះៗនឹងខ្សែកដែលបានធ្វើជូនប្រពន្ធខ្ញុំកន្លងមកនៅខែខ្លះទៀតគឺមិនបានថតខ្ញុំផុស បាននេះគឺมันមានបំណងអ្វីផ្សេងឡើយគឺព្រោះតែខ្ញុំកន្លងមកគឺมันចង់បង្ហាញយ៉ាងណាមិញបើចង់ចេញមុខអីទេដោយបងប្អូនដឹងដល់ឋានៈបើមានបងប្អូនសាច់ញាតិឆ្ងល់ថាខ្ញុំមិនធ្វើការងារអីទេចាយតែលុយប្រពន្ធទៅវិញខ្ញុំឈប់បើឆ្ងល់ទៅអញ្ចឹងឈប់ឆ្ងល់ឈប់សង្ស័យទៀតទៅបើឆ្ងល់បើសង្ស័យអីអាចសួរពួកខ្ញុំផ្ទាល់បាន ខ្ញុំឬក៏ប្រពន្ធខ្ញុំបាននឹងខំជួយទាំងបាទមិនចេញមុខនិងមិនចេញមាត់ខ្លះទៀតផងព្រោះថាខ្លាចបាទបងខ្មាស់គេខ្ញុំតែងតែធ្វើអ្វីដែលបានបាទចេញមកពីចិត្តគឺពាក្យដែលប៉ះពាល់ដល់អារម្មណ៍និងទឹកចិត្តអ្នករបស់ខ្ញុំទៅវិញនិយាយជារួមតែប៉ុណ្្នឹងទេអារម្មណ៍នៅក្នុងចិត្តរបស់ខ្ញុំខ្ញុំពិតជាបាទអន់ចិត្តខ្លាំងណាស់ជាប់ដោយសំណេរនេះ គឺខ្សែកពេជ្រមួយខ្សែតម្លៃជាង4000ដុល្លារអាមេរិកដែលលោកធ្លាប់បានទិញជូនភរិយាកាលពីមានផ្ទៃពោះកន្លងទៅនេះមានអ្នកសិល្បៈនិងអ្នកចិត្តដិតមួយចំនួនបានផ្ញើសារលើកទឹកចិត្តនិងស្នើសូមឲ្យតារាប្រុសរូបនេះបញ្ចប់ភាពខ្វាយខ្វល់និងពាក្យរបស់បាខាងក្រៅដែលនាំឲ្យមានអារម្មណ៍បាមិនល្អនឹងជាអត្តពលដល់សុភមង្គលនៅក្នុងក្រុមគ្រួសាររបស់ពួកគេផងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្ម